កម្ពុជាតវ៉ាជំទាស់ចំពោះសកម្មភាពរបស់យោធាថៃដែលរំលោភអធិបតេយ្យនិងបូរណភាពទឹកដីកម្ពុជាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី19ខែមិថុនាឆ្នាំ2026បានចេញសេចក្តីប្រកាសព័ត៌មានមួយដោយសម្ដែងការតវ៉ាជំទាស់យ៉ាងខ្លាំងចំពោះសកម្មភាពជាបន្តបន្ទាប់របស់កងកម្លាំងប្រដាប់អាវុធថៃដែលកម្ពុជាចាត់ទុកថាជាការរំលោភលើអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ខ្លួនការតវ៉ានេះកើតឡើងស្របពេលដែលភាពតានតឹងនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃនៅតែបន្តទាក់ទាញការយកចិត្តទុកដាក់ពីសាធារណជននិងសហគមន៍អន្តរជាតិយោងតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី17ខែមិថុនាឆ្នាំ2026កងកម្លាំងប្រដាប់អាវុធថៃបានលើកនិងបង្ហូតទង់ជាតិថៃនៅក្នុងតំបន់ដែលកម្ពុជាអះអាងថាស្ថិតនៅក្នុងដែនអធិបតេយ្យរបស់ខ្លួនត្រង់ច្រកទ្វារអន្តរជាតិថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ភាគីកម្ពុជាចាត់ទុកសកម្មភាពនេះថាជាទង្វើឯកតោភាគីដែលអាចបង្កឲ្យមានការយល់ច្រឡំអំពីស្ថានភាពព្រំដែននិងប៉ះពាល់ដល់ទំនាក់ទំនងល្អរវាងប្រទេសជិតខាងនៅថ្ងៃដដែលនោះដែរកម្ពុជាក៏បានលើកឡើងពីករណីឃ្លាំងមួយនៅក្នុងបរិវេណសន្តាគារនិងរមណីយដ្ឋាន Royal Osmac ស្ថិតក្នុងសង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យដែលត្រូវបានរាយការណ៍ថាត្រូវបានដុតបំផ្លាញដោយភាគីកម្ពុជាអះអាងថាទីតាំងនេះស្ថិតនៅលើទឹកដីកម្ពុជានិងកំពុងស្ថិតក្រោមការកាន់កាប់ដោយកងកម្លាំងប្រដាប់អាវុធថៃដោយខុសច្បាប់កន្លងមកកម្ពុជាក៏ធ្លាប់បានធ្វើការតវ៉ាចំពោះសកម្មភាពរបស់កងកម្លាំងថៃនៅតំបន់អូស្មាច់និងតំបន់ព្រំដែនមួយចំនួនផ្សេងទៀតផងដែរជាមួយគ្នានេះកម្ពុជាបានអះអាងថាកងកម្លាំងប្រដាប់អាវុធថៃបានសាងសង់របងបេតុងនៅតំបន់ប្រាសាទតាក្របីស្ថិតក្នុងស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យភាគីកម្ពុជាចាត់ទុកថាការសាងសង់ហេដ្ឋារចនាសម្ព័ន្ធឬសំណង់អចិន្ត្រៃយ៍នៅក្នុងតំបន់ដែលមានវិវាទឬតំបន់ដែលកម្ពុជាអះអាងថាស្ថិតក្នុងដែនអធិបតេយ្យរបស់ខ្លួនគឺជាទង្វើដែលមិនស្របទៅនឹងស្មារតីនៃការរក្សាស្ថិរភាពនិងការកាត់បន្ថយភាពតានតឹងនៅតាមព្រំដែនកន្លងមកកម្ពុជាក៏បានធ្វើការតវ៉ាចំពោះការសាងសង់សំណង់ផ្សេងៗដូចជារូបសំណាកបង្គោលទង់ជាតិនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅតាមតំបន់ព្រំដែនផងដែរក្នុងសេចក្តីប្រកាសនោះក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថាសកម្មភាពទាំងអស់ខាងលើគឺជាការរំលោភយ៉ាងច្បាស់លាស់លើអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់កម្ពុជាដោយដែលបានកំណត់មកដោយផែនទីខ្នាត1លើ200,000ដែលរៀបចំឡើងដោយគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនឥណ្ឌូចិនសៀមស្របតាមអនុសញ្ញាបារាំងសៀមឆ្នាំ1904និងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ដែលជាមូលដ្ឋានគតិយុត្តសម្រាប់ការកំណត់ព្រំដែនរវាងប្រទេសទាំងពីរកម្ពុជាក៏បានបដិសេធការបកស្រាយណាមួយដែលអាចចាត់ទុកថាសកម្មភាពទាំងនេះស្របទៅនឹងចំណុចទី1ស្ដីពីវិធានការកាត់បន្ថយភាពតានតឹងនៃសេចក្តីប្រកាសរួមនៃកិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មាធិការព្រំដែនទូតតាមការលើកឡើងរបស់កម្ពុជាសកម្មភាពទាំងនេះផ្ទុយទៅនឹងខ្លឹមសារនិងស្មារតីនៃអនុសារណៈយោគយល់គ្នាឆ្នាំ2000ស្តីពីការវាស់វែងនិងខណ្ឌសីមាព្រំដែនគោករវាងកម្ពុជានិងថៃដែលភាគីទាំងពីរបានឯកភាពប្រើប្រាស់ជាមូលដ្ឋានសម្រាប់ការដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីជាមួយគ្នានេះរាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ជាថ្មីថាខ្លួនមិនទទួលស្គាល់ការបង្កើតស្ថានភាពថ្មីណាមួយនៅលើដីតាមរយៈការប្រើប្រាស់កម្លាំងឬសកម្មភាពឯកតោភាគីនោះឡើយហើយសកម្មភាពបែបនេះមិនអាចបង្កឲ្យមានការផ្លាស់ប្ដូរព្រំដែនអន្តរជាតិឬប៉ះពាល់ដល់សិទ្ធិអធិបតេយ្យរបស់ព្រះរាជាណាចក្រកម្ពុជាបានទេកម្ពុជាបានអះអាងថាខ្លួននៅតែប្រកាន់ខ្ជាប់នូវគោលការណ៍ដោះស្រាយជម្លោះដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិធម្មនុញ្ញអង្គការសហប្រជាជាតិនិងយន្តការទ្វេភាគីដែលមានស្រាប់សេចក្តីប្រកាសព័ត៌មាននេះស្ថិតក្នុងបរិបទដែលកម្ពុជានិងថៃបានបន្តមានការយល់ឃើញគំនិតផ្សេងគ្នាលើបញ្ហាព្រំដែនមួយចំនួនបើទោះបីជាប្រទេសទាំងពីរបានអះអាងពីការបដិញ្ញាចិត្តក្នុងការរក្សាសន្តិភាពនិងស្វែងរកដំណោះស្រាយតាមរយៈកិច្ចសន្ទនានិងយន្តការការទូតក៏ដោយកាលពីខែឧសភាឆ្នាំ2026ថ្នាក់ដឹកនាំនៃប្រទេសទាំងពីរក៏បានជួបពិភាក្សាគ្នានិងបង្ហាញការបដិញ្ញាចិត្តក្នុងការកសាងទំនុកចិត្តនិងជៀសវាងការកើនឡើងនៃភាពតានតឹងនៅតាមបណ្ដោយព្រំដែន